បសួងស្វាគមន៍លោកលោកស្រីជាថ្មីមកកាន់កម្មវិធីបរទេសអាស៊ីគ្នៃជុំនេះសម្រាប់បរទេសជាបន្តនិស្សិតអឺយើងជំរាបជូនអំពីបញ្ហាស្ថានភាពអាកាសធាតុនៅក្នុងប្រទេសរបស់យើងបើយោងតាមกระทรวงធនធានទឹកនិងអតតនយោបាយបានបញ្ជាក់ថាអាចចាប់ពីថ្ងៃស្អាតគឺថ្ងៃទី1ខែមិថុនាដល់ថ្ងៃទី7ខែមិថុនាឆ្នាំ2022តំបន់ខ្លះនឹងអាចមានភ្លៀងពីកម្រិតមធ្យមទៅបង្គោ ហើយតំបន់ខ្លះទៀតជាពិសេសនៅតំបន់បွန်សមុទ្រអាចផ្លៀងពីម ৎস ុំទៅច្រើនហើយនៅក្នុងពេលផ្លៀងនោះអាចមានផ្កាខ្យល់រន្ទះផ្កាខ្យល់រន្ទះផងដែរអឺក្រសួងធនទឹកធនធនទឹកបាទនឹងអូតនីយមនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ដឹងថាដោយសារតែព្រះរាជាណាចក្រកម្ពុជាទទួលរងអន្តរ pol ពីចរឡងនៃសម្ពីតទីបដែលស្ថិតនៅភ ieck ខាងលើប្រទេសឡាវ នៅប្រទេសវៀតណាមជាមួយនឹងខ្យល់មូសសង្នារដីកំរិតពីខសោយអតីមត្យុមស្ថានភាពបែបនេះនឹងធ្វើឲ្យទីមួយតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបពរមាមានពីចន្លោះ24ទៅ26អង្សាសេសីតុណ្ហភាពអតេបរមាពីចន្លោះ33ទៅ35អង្សាសេបណ្ដារាជធានីខេត្តនានានឹងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកំរិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនឹង អក្សរកន្ត្រាក់បាទនេះនៅតំបន់តំនៀកកណ្ដាលគឺថាភ្លៀងអាចធ្លាក់រាយបាយតែម្ដងចំណាយទី2នៅតំបន់ខ្ពងរៀបបាទសិតានភិបអបបរមាមានពីចន្លោះ23ទៅ25អង្សាសេសិតានភិបអតិបរមាពី32ទៅ34អង្សាសេនឹងអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរដែរលេីឡំទៅដោយផ្កោរន្ទះនឹងអក្សរកន្ត្រាក់ បាចំណៃទី3គឺតំបន់វត្តសម្បត្តិសីតុណ្ហភាពអបៈបរមាចន្លោះពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាវិញពី31ទៅ33អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើននៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងខ្យល់កូរិនទះ នឹងរលកសមុទ្រក្នុងកម្រិត2មាត់ជុំទៅបង្គួរបើយ៉ាងនេះភ្លៀងគឺធ្លាក់រាយបាយស្ទើរតែទូទាំងប្រទេសតែម្ដងប៉ុន្តែប្រព័ន្ធមាត់សមុទ្រវិញគឺថាភ្លៀងអាចច្រើនពីមាត់ជុំទៅច្រើនតែម្ដងហើយនៅលើផ្ទៃសមុទ្រនឹងអាចនឹងមានភ្លៀងខ្យល់ផ្គររន្ទះជាពិសេសរលកសមុទ្រធំធំយ៉ាងនេះបងប្អូនដែរអ្នកនេសាទសមុទ្រក៏ដូចជាអ្នកទៅកសានសមុទ្រសូមបង្កើនការប្រុងប្រយ័ត្នខ្ពស់អំពីសុខភាពអាកាសធាតុបែបនេះបាទ